បាទសម្រាប់ថ្ងៃនេះសូមជម្រាបជូនព័ត៌មានបាទកំសាន្តខ្លីមួយទៀតក្រុមចំណងជើងថាលោកជំទាវម៉ាលីណាភរិយាអុកញ៉ាដួងឆាយបាទផ្កាកុលាបមានភ្លើងស្រស់នៅពេលមេឃងងឹតតែផ្កាកុលាបធម្មជាតិអត់កែច្នៃស្រស់ពេលមេឃភ្លឺច្បាស់បាទបាទចំណងជើងពិតជាចាក់ដោតមែនតើពួកបងប្អូនមកតាមដាននៅខ្លឹមសារអត្ថបទទាំងស្រុងជាមួយគ្នាទាំងអស់គ្នាមកលោកជំទាវម៉ាលីណាគឺជាដំភយារបស់លោកកញ្ញាដួងឆាយក្រោយពីអ្នកទាំងពីរបានស្រឡាញ់គ្នានិងបានចាប់ដៃគ្នាបាទរៀបអាពាហ៍ពិពាហ៍អស់រយៈពេលជាយូរដោយបានឆ្លងកាត់នៅការលំបាកកំសត់កំរក៏ដូចជាជួបនៅរឿងជាច្រើនទម្រាំបានមកដល់សប្តាហ៍ថ្ងៃនេះដែលមានអ្វីៗគ្រប់យ៉ាងដូចនេះបាទមកក្នុងនោះដែរយើងសង្កេតឃើញថាលោកកញ្ញាដួងឆាយជាមួយនឹងលោកជំទាវម៉ាលីណាតែងបានបង្កើតនូវភាពផ្អែមល្ហែមជាច្រើនមកចាជួនមហាជនបានឃើញអំពីសុភមង្គលដ៏ពិតប្រាកដក្នុងគ្រួសារមួយនេះជាពិសេសអនុស្សាវរីយ៍ជាច្រើនដែលអ្នកទាំងពីរបានធ្វើរួមគ្នាទទួលបាននូវការកោតសរសើរមិនដាច់ពីមាត់ពីមហាជនឡើយមកជាមួយនឹងសេចក្តីរីករាយនេះដែរថ្មីនេះលោកជំទាវម៉ាលីណាបានធ្វើឲ្យស្វាមីមានក្តីរំភើបជាខ្លាំងដោយទទួលបាននូវបុត្រីបានមួយរូបទៀតហើយដោយមកដល់ពេលនេះមានអាយុ13អាទិត្យហើយបាទជាមួយគ្នានេះដែរលោកអង្គដួងឆាយក៏បានពោលពាក្យថាកូនស្រីប៉ាបាត់សុខភាពល្អណាស់ពីនិតហើយសบายចិត្ត 101% បាទភេទស្រី13សប្តាហ៍4ថ្ងៃបាទឡាយនៅថ្ងៃនេះលោកជំទាវម៉ាលីណាក្រោយពីទទួលបានការជាច្រើនពីស្វាមីហើយនោះបាទលោកជំទាវបានពោលពាក្យផ្កាកុលាបមានភ្លើងស្រស់នៅពេលមេឃងងឹតតែផ្កាធម្មជាតិបានអត់កែច្នៃស្រស់នៅពេលមេឃភ្លឺច្បាស់បញ្ចេញសម្រស់ធម្មជាតិពិតមិនដូចរបស់កែច្នៃបានមានភ្លើងនិងថ្មអំពូលរញ៉េរញ៉ៃខ្ញុំស្រឡាញ់របស់កែច្នៃតែមនុស្សកែច្នៃអត់ល្អទេបាទសូមនៅឆ្ងាយបាទ Fact people in loves my life rose បាទបាទមួយសញ្ញានេះស្អាតមែនទែនពុកម៉ាក់បងប្អូនបាទសូមបញ្ចប់ព័ត៌មានខ្លីត្រឹមតែប៉ុណ្ណេះអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទចុងក្រោយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងផងដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីបាទជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទអរគុណសូមជម្រាបលាបាទជួបគ្នាអត្តបទថ្មីទៀត